អារម្មណ៍ប៉ះពាល់អារម្មណ៍ហ្នឹងគាត់មើល8ដល់10ខែឥឡូវលើហ្នឹងប្រហែលឆ្នាំហើយ3 4ឆ្នាំហើយគាត់មើលទៅហើយដូចលោកអង្កញាគាត់មានប្រសាសន៍ថាបងបងខ្លះគាត់ ចាំរយៈពេលយូរទៅដូរដីដូរអីហើយបងប្អូនខ្លះតែខ្ញុំនិយាយប្រាប់បាទសុំទោសខ្ញុំសុំនិយាយបន្តិចទៀតទេលោកឯកឧត្តមនិយាយយ៉ាងចូលយូរណាស់ហើយចូលកន្លះម៉ោងតែខ្ញុំសុំនិយាយតិចណាគិតមើលទៅខ្ញុំរាល់ថ្ងៃជួលផ្ទះគេនៅមួយខែប្រហែល50ទឹកភ្លើងទឹកអីប្រាក់ខែទៅហៀបើកមកសងធនាគារអង្គការនោះអេស៊ីស្ដាប្រាក់ខែមានទាំងអស់នេះឯកសារមានជំពាក់ធនាគារប្រហែលប្រហែលបងហើយលុយយកបងផ្ទះអស់នេះហើយខ្ញុំអត់ចង់បានអីទេបាទសុំសុំនិយាយតិចអត់ដល់5នាទីទេខ្ញុំសុំនិយាយតែ5នាទីទេអត់ដល់5នាទីផងគិតមើលទៅគិតមើលទៅនេះខ្ញុំទាហានឥឡូវកំពុងមានបញ្ហានៅព្រំដែនឥឡូវខ្ញុំសុកចិត្តឲ្យមេខ្ញុំដាក់ឈ្មោះខ្ញុំទៅព្រំដែនដើម្បីវាយជាមួយថៃខ្ញុំខឹងថៃណាខ្ញុំដេកអស្រក់តែភ្នែកទៅសាយដោយសារខ្ញុំខឹងថៃខ្ញុំសង្ឃឹមថាខ្ញុំត្រឡប់ពីព្រំដែនណាវិញខ្ញុំអត់ងាប់ខ្ញុំបកមកវិញទៅផ្ទះតែខ្ញុំអរគុណអរញ៉ាមុនខ្ញុំសុំទឹកសុំមេទៅពេលស្ថានភាពព្រំដែន បាញ់ Bluetooth ខ្ញុំចង់ទៅវាយមួយថៃខ្ញុំចូលចិត្តទៅដកទឹកភ្នែកពួកឃើញជាពលរដ្ឋថៃបាញ់គិតមើលទៅខ្ញុំជាមួយហើយខ្ញុំទៅបាន